បាទសួស្តីអ្នកនាងនេះខ្ញុំចង់ review ទាក់ទងជាមួយនឹងម៉ៅរបស់មីដែលមានតម្លៃធូរថ្លៃហើយនឹងមានរូបរាងស្អាតនេះគឺខ្ញុំទិញនៅក្នុងស្រុករបស់យើងគឺគ្រប់អានកុំព្យូទ័រអាចនឹងមានច្រើនម៉ៅនេះបាទអញ្ចឹងគឺជា version របស់ចិនខ្ញុំមើលការ workshop របស់វាគឺទៅវាលក្ខណៈដែលល្អដែរបាទហើយខ្ញុំចង់ឆាននេះនឹងនិយាយធម្មតាទេចឹងយើងមើលរបស់គ្នាក្នុងមាននេះខ្លះម៉ៅនេះដោយសារខ្ញុំបានតេស្តហើយជាមួយសប្តាហ៍ដែរឃើញថាវាបាទវា super ដែរហើយអរហើយ menu គេនេះគឺសិតអក្សរចិនទេកុំមើលអត់យល់ដែរអូខេចឹងម៉ៅនេះគឺខ្ញុំបានធ្វើឲ្យវាជាប្លាន់តិចហើយប៉ុន្តែយើងមើលការ design របស់នេះគឺថាស្អាតវាលក្ខណៈសាមញ្ញប៉ុន្តែយើងមើលទៅគឺវាអាចថាស្តៀងជាមួយនឹងម៉ៅរបស់ brand របស់ Apple ដែរហើយនេះគឺអូខេគឺបានឃើញអានេះខ្ញុំប្រើមួយថ្ងៃប៉ុន្តែអានេះគឺមាន Scott មួយជាន់ទៀតចឹងហើយបកចេញបានតែខ្ញុំអត់បានបកទេហើយគឺម៉ៅហ្នឹងគឺលក្ខណៈពិសេសរបស់វាគឺល្អដែរ smooth ពេលដែលយើងប្រើទៅទោះបីជាយើងអត់តបជាមួយនឹងម៉ៅ pad ក៏ដោយបាទការ design វា design by Xiaomi គឺមកនេះលក្ខណៈពិសេសមួយទៀតវា silent click គឺនៅលើ click គឺលើទៅប៉ុណ្្នឹងទេអត់មានលើប៉ប៉អីទេបាទនេះគឺប៊ូតុងបិទបើកវាអូខេចឹងខាងក្នុងរបស់វាប្រើជាមួយនឹង magnetic 3គ្រាប់ដែលឆក់គឺមាន3គ្រាប់ហើយយើងមកនេះគឺធានារយៈពេល6ខែខ្ញុំទិញចេញពីក្រុមហ៊ុន Xiaomi នេះគឺ connector របស់វាទូចនិយាយទៅអ្នកដែលស្រឡាញ់ពណ៌ខ្មៅត្រូវបានហើយមកនេះគឺលក្ខណៈខ្មៅក្រឹមអូខេហើយនេះគឺទិញមកគឺវាភ្ជាប់ជាមួយថ្មរបស់ Xiaomi មកគាត់ទៀតមិនដឹងថានៅពេលដែលអស់ទៅយើងទិញថ្មនោះដាក់lạiបានអត់ទេតែថ្មនេះមើលទៅគួរសមអូខេនោះអ្នកអូខេមើលឃើញអត់ទេវាមានអក្សរមានលើហ្នឹងអូខេនេះគឺការធានារបស់ក្រុមហ៊ុនអញ្ចឹងទម្ងន់របស់វាគឺស្រាលប៉ុន្តែសម្រាប់ខ្ញុំប្រើឃើញថាវាស្រួលល្អប៉ុន្តែសម្រាប់ដៃខ្ញុំមិនធំអញ្ចឹងគឺខ្ញុំពិបាកបន្តិចបើអ្នកដៃធំៗនេះខ្ញុំហ្នឹងអូខេនេះដាក់ចូលទៅក្លឹបតែម្ដងនេះបឋមបើកអូខេបើក៏អត់មានភ្លើងដែរប៉ុន្តែគឺដំណើរការធម្មតា smooth ការ design មើលទៅស្តៀងជាមួយនឹងអូខេម៉ៅរបស់ Apple បាទអានេះដៃខ្ញុំធំអញ្ចឹងកាន់គឺទៅប៉ុណ្្នេះទេគឺយើងពិបាកតិចសម្រាប់ដៃធំអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកដៃទូចៗនេះគឺអាច carry ក៏បានតែយកលេងហ្គេមមានពិបាកតិចយ៉ាអូខេនេះមានតែប៉ុណ្្នឹងហើយតម្លៃ$15អូខេអរគុណច្រើន